ានដល់ធ្វើឲ្យបងជុំក្រុមនៃជីវ៉ាអូនថាអូនចេះតែថាអូនធ្វើអូនចេះតែធ្វើជាជាមិនថាអូនចេះតែថាបងនេះពិតជាមិនដឹងអីមែនមកឆ្លោះក្នុងចិត្តមិនយល់ចិនដាពាក្យស្គួនវាចាំតែក៏ប្រែប្រួលខុសឆ្គងឈោកស្រោពេចស្រោពើព្រឺក្នុងបេះដូងក្រែងថានួនអងអូនមានជំងឺថប់អារម្មណ៍ហូតក៏ហងច្រើនដងបងមិនយល់ថាជាការពិតទើបពេលនេះច្បាស់អូនក្បត់ចិត្តធ្វើមិនសមរំលឹករឿងកន្លងភ្នែកបងខ្វាក់រជាក៏ត្រង់ពេលនេះសុំជ្រៀងរៀលចំចំថាចិត្តអូនផ្លាស់ប្ដូរជ្រើមព្រៃផ្សៃថាចិត្តថាចិត្តក៏ផ្លាស់សវាគ្មានរអាក្រែងណាដែលសញ្ញាគិតកាយសិនសហកណ្ដាលថ្ងៃបងអូនដាក់បងប្រាប់ថាចិត្តកូនមក